Good morning Cambodia អរុនសុស្ដីកម្ពុជាមាតុភូមិដ៏ជាទីនឹករលឹកអរុនសុស្ដីប្រិយមិត្តនៃនីតិអប់រំរបស់កម្ពុជាការពិតមតិខ្មាំងថ្ងៃនេះខ្ញុំសូមបន្តជូននៅអត្ថបទប្រធានបទដែលតកតងជាមួយនឹងមាតាបិតានិងការអប់រំហើយខ្ញុំលើកយកជាពិសេសថ្ងៃនេះជាថ្ងៃទី14ខែកុម្ភៈខ្ញុំដឹងហើយថាទំរំនឹងបានយកទៅចាក់ផ្សាយប្រហែលជាអាទិត្យក្រោយប៉ុន្តែខ្ញុំថតនៅថ្ងៃហ្នឹងខ្ញុំបានអានចំសារព័ត៌មានមួយ Washington Post គេសរសេរអំពីបុណ្យនៃក្តីស្រឡាញ់ចាំឯងយើងមុនដំបូងហៅថាបុណ្យសង្សារគេសរសេរដាក់ចំណងជើងជាភាសាអង់គ្លេសថា The country where Valentine's Day is the most dangerous day of the year ហើយនៅខាងក្រោមអាហ្នឹងគេដាក់ថាថ្ងៃបុណ្យសេចក្តីស្រឡាញ់ហ្នឹងឬខ្មែរយើងហៅលោកបុណ្យថាបុណ្យសង្សារហ្នឹងកាលដែលយើងកំពុងតែមានពេលហ្នឹងកាលបុណ្យសង្សារកំពុងតែឈួតឡប់តប់គ្រប់គ្នាហ្នឹងសំទុបមិនគ្រប់គ្នាគឺភាកច្រើនយកឱកាសហ្នឹងឆ្លៀតឱកាសហ្នឹងធ្វើសកម្មភាពប្រេះផ្ដាសអាហ្នឹងក៏ខ្ញុំមិនទាន់បានបញ្យល់ឲ្យច្បាស់លាស់ទេប៉ុន្តែគេនិយាយថាប្រទេសដែលគ្រោះថ្នាក់ជាងគេបំផុតនៅថ្ងៃបុណ្យសង្សារគឺកម្ពុជាហើយមានរូបថតហ្នឹងគឺមានរូបថតអ្នកជិះម៉ូតូមួយហ្នឹងមានស្រីខាងក្រោយនៅមុខអាឡានខាមរីហើយជិះម៉ូតូហ្នឹងមានអាដៃនាងស្រីកាន់ហ្នឹងមានរូបដូចផ្កាជារូបបេះដូងណាហើយគេជិះកាត់ទៅតឹងគេគ្រប់គ្នាអាអ្នកថតបានល្អហើយមានវិមានអេក្រិចខាងក្រោយខ្ញុំសូមជម្រាបថាមើលតែរូបទៅគឺគេអត់និយាយស្រុកខ្មែរមែនប៉ុន្តែគេដាក់រូបវិមានអេក្រិចយើងមកអាហ្នឹងគួរឲ្យយើងចាប់អារម្មណ៍គេដាក់ស្រុកខ្មែរយើងមិនដែលទទួលអារឿងថ្ងៃបុណ្យថ្ងៃស្រឡាញ់គឺមិនចេះគ្រប់ទេធ្វើម៉េចគេit never na បានមិនចេះគ្រប់ឯងហេតុអីមកពីអញ្ចឹងព្រោះយើងចូលចិត្តស្អីដល់កំសត់ចូលចិត្តស្អីមួយអារម្មណ៍ស្នេហាមួយបើបើថាលើករកបបប្រែពាក្យហ្នឹងមកដាក់ថាខ្មែរយើងចូលចិត្តស្អីមួយកំសត់រឿងកំសត់ហើយបើមានរឿងកំសត់គឺមើលកុនខ្មែរដូចគ្នាកុនកំសត់ហ្នឹងគេចូលចិត្តមើលហើយគេដាក់រូបមួយក្នុងដល់ចុចដាក់រូបមួយនឹងមកគឺរូបពេលរៀបការហ្នឹងគឺមានស្រីឈរមកខាងប្រុសឈរមកខាងស្រីមកខាង5នាក់ហើយកូនកំមុំនៅមុខចឹងណាប្រុសមកខាង4នាក់ទៀតកូនកន្លោះនៅមុខទៅហើយគេអោនមុខទៅថើបគ្នាតែធ្វើឲ្យយើងមើលទៅឃើញថាអាហ្នឹងមួយគេថាអាហ្នឹងមិនមែនជារឿងផ្លែកទេនៅស្រុកខ្មែរឥឡូវហ្នឹងហើយឥឡូវខ្ញុំសូមជម្រាបថាអង្ការខ្ញុំការនៅឆ្នាំ2000នៅឆ្នាំ1981ការនៅសរុបអាមេរិកគេប្រាប់ថាអូសុំឲ្យថើបសុំឲ្យថើបណានឹងពីចំនួននឹងក៏ប្រមាណដែរគឺថើបមុខគេនឹងប្រមាណមកហើយខ្ញុំងាកទៅថើបផ្ពាល់ប្រពន្ធខ្ញុំព្រេចទៅដាំមកអីក៏អស់ចិត្តហើយគេស្រែកឲ្យ kiss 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 គ្រប់គ្នាពួកគេចង់ឃើញឲ្យខ្មែរយើងបោះចំហ៊ានទៅអញ្ចឹងអានឹងមួយដែលធ្វើឲ្យខ្ញុំនឹកឃើញដល់ចំណុចហ្នឹងដែលយើងគូគិតថាយើងបោះចំហ៊ានទៅឆ្ងាយមែនទែនឥឡូវហ្នឹងគឺហាក់ដូចជាគេមិនខ្លាចអីថើបគ្នានឹងមកគេមកឯងទេតែនៅក្នុងអត្ថបទនេះគេបាននិយាយដាក់ថាមានអ្នកមួយចំនួននេះគេមានគំនិតថាថ្ងៃបុណ្យសង្សារឬថ្ងៃស្រឡាញ់ហ្នឹងគឺអាហ្នឹងនិយាយគំនិតដើមនេះព្រោះគេសរសេរអត្ថបទនេះតាំងពី2015បាទអាហ្នឹង5ឆ្នាំមកហើយគេសេដាក់ថាគេគិតថាគេនឹងរោណណាមួយដើម្បីការហើយគេនឹងស្រឡាញ់អ្នកហ្នឹងប៉ុន្តែវាមានតកតងទៅដល់ថាបើមើលទៅស្រុកខ្មែរយើងទៅអារឿងពេលដែលបុណ្យសង្សារហ្នឹងគឺបុណ្យស្រឡាញ់នៃក្តីស្រឡាញ់ហ្នឹងខ្មែរយើងតើស្ត្រីយើងប្រមាណអ្នកដែលបានបាត់បង់ភាពបរិសុទ្ធដោយសារតែរឿងអពាកសង់បុណ្យសង្សារហ្នឹងឯងយើងបើតាមខ្ញុំមើលទៅគឺមិនចេះយើងចម្លងយកពីគីទៅជ្រុលពី
គីធឿតប៉ុណ្ណេះទេបនសង្សារនៅសហរដ្ឋហ្នឹងនៅប្រទេសក្រៅហ្នឹងកុំនិយាយទៅសហរដ្ឋទេគឺជាពីដែលគេទិញអ្វីមួយឲ្យប្រពន្ធគេឲ្យប្តីគេឲ្យសង្សារគេបង្ហាញថាគេស្រឡាញ់ប្រពន្ធគេស្រឡាញ់សង្សារគេចឹងទៅស្រឡាញ់ប្តីគេចឹងទៅប៉ុន្តែយើងមិនចឹងទិញផ្កាមួយដើម្បីណែនាំគេយកទៅកន្លែងណាដែលយើងអាចរួមភេទជាមួយគេបានខ្ញុំសូមជម្រាបមេដាបេដាម្ដងទៀតថាព័ត៌មាននេះអាចជារឿងមួយរិះគន់ដល់ការចម្លងនៃវប្បធម៌បរទេសមកខ្មែរប៉ុន្តែដដែលនឹងក៏ជាការអប់រំដែលមេដាបេដាគូយល់គូបញ្យល់ប្រាប់កូនគូតាំងតែណាកូនថ្ងៃហ្នឹងកូនទៅធ្វើអីខ្លះគូខាត់ខាំងកូនកុំឲ្យតាមតែចិត្តពីព្រោះនៅក្នុងអត្ថបទនេះគេសរសេរមួយទីក៏ដាក់ love and sexual relationship គេនិយាយថាក្នុងចំណោមកូនអ្នកមានហើយខ្ញុំមិនថាកូនអ្នកមានទាំងអ្នកក្រទាំងមានតែជាមួយគ្នាទាំងអស់គេយកឱកាសនឹងជាឱកាសដែលគេទៅរកកន្លែងសុខហ្នឹងឯងហើយនៅខាងលើផុតគឺត្រង់គឺមានប្រកដីតិនដាក់ថ្ងៃទី14ខែ2ហើយចាំថ្ងៃមិគបុជាណាហើយគឺថ្ងៃសង្សារបនសង្សារគ្នាឯងមានរូបស្រីទទួលផ្កាផោប្រុសអញ្ចឹងទៅហើយមានស្រីកាន់ផ្កាអញ្ចឹងទៅជិះម៉ូតូដើរជាមួយគ្នាអញ្ចឹងទៅដែលរូបគូឲ្យចាប់អារម្មណ៍បំផុតត្រង់នេះមានរូបពីរដែលខ្ញុំនឹងចម្លងដាក់ទៅក្នុង Facebook ឲ្យពួកយើងមើលនៅថ្ងៃទី14ខែ2ថ្ងៃទី14ខែ2គឺមួយរូបប្រហុនរត់តាមស្រីហើយដល់ពេលស្រីរត់គេចពីប្រុសណាដល់ពេលថ្ងៃទី14ខែ12អឺ11ស្រីមានព្រៃពោះហើយក្នុងអារម្មណ៍ស្នេហាតាមប្រុសរត់ម្ដងប្រុសរត់ស្រីតាមប្រុសវិញម្ដងអាហ្នឹងមួយគួរឲ្យចាប់អារម្មណ៍ដែរមួយទៀតនៅរូបមួយទៀតសខ្មៅទេគេដាក់ថាថ្ងៃទី14កុម្ភៈប្រុសលុតជង្គង់ហើយផ្កាជូនស្រីហើយគេចង្អុលមកទៀតថ្ងៃទី14ខែវិច្ឆិកាស្រីពោះពោះលើកដៃអង្វរសុំឲ្យប្រុសកុំទៅណាចោលគួរដែរគួរឲ្យចាប់អារម្មណ៍ដែរថាតើរឿងនឹងយ៉ាងម៉េចបានជាយើងបានជាបងប្អូនខ្មែរយើងហាក់ដូចជាមិនចាប់អារម្មណ៍ឬថាខ្ញុំជឿរបស់បងប្អូនចាប់អារម្មណ៍ប៉ុន្តែថ្ងៃនេះជាឱកាសដែលខ្ញុំចង់យកមកបញ្ជាក់បង្ហាញថាយើងគួរតែបង្ហាត់កូនចៅយើងឲ្យប្រយ័ត្នមែនទែនពីថ្ងៃបុណ្យចូលឆ្នាំថ្ងៃបុណ្យអីស្រឡាញ់អីនៃក្តីស្រឡាញ់ហ្នឹងឯងអេឃើញកែប្រែបានល្អច្រើនជាងមុនប៉ុន្តែសូមជ្រាបថាទោះជាបានល្អប៉ុណ្ណាក៏ដោយនៅតែមានឆ្លៀតឱកាសហ្នឹងឯងសូមឲ្យប្រយ័ត្នសូមឲ្យប្រយ័ត្នហើយគេបានសរសេរមកដាក់ថាយល់ទៅតាមការសិក្សារបស់អង្គការសហជីវជាតិគេបានទៅឃើញថាក្នុងចំណោមខ្មែរប្រុស5នាក់ដែលគេបានទៅស៊ើបសួរមកទៅ5នាក់មានប្រុសម្នាក់បាននិយាយថាធ្លាប់រំលោភស្ត្រីយ៉ាងអន់ម្ដងក្នុងជីវិតរបស់គេគួរឲ្យស្ងើចពីព័ត៌មាននេះគេរកឃើញប៉ុន្តែគួរឲ្យខ្មាស់គេក្នុងប្រុស5នាក់មានម្នាក់ទទួលស្គាល់ថាបានធ្លាប់យ៉ាងអន់រំលោភលើស្ត្រីយ៉ាងអន់ម្ដងក្នុងជីវិតរបស់គេហើយប្រុសហ្នឹងភាកមើលពាក់កណ្ដាលនេះចំនួនប្រុសដែលឆ្លើយហ្នឹងគឺអាយុគឺចាប់ដើមធ្វើអញ្ចឹងតាំងពីអាយុមុនអាយុ20ហើយមួយ2ភាគ3នៃការរំលោភនឹងគឺភាគច្រើនរំលោភលើដៃគូរបស់ខ្លួនឯងសង្សារខ្លួនឯងប្រពន្ធខ្លួនឯងហើយអានឹងមួយខ្ញុំសូមជម្រាបមិនយករំលោភប្រពន្ធអានឹងមួយបងប្អូនស្រុកខ្មែរយើងហើយជាយកគំនិតនឹងថ្មីដែររំលោភប្រពន្ធមិនប្រពន្ធរបស់យើងហើយសូមទានជ្រាបបើគិតតាមសិទ្ធិមនុស្សដែលខ្ញុំដឹងមកប្រពន្ធជាប្រពន្ធរបស់យើងមិនមែនម៉ាយនីដែលយើងចង់បានណាបានស្រីចិត្តទេរឿងដែលសំខាន់បំផុតយើងចង់តរតែគេចង់ដែរបើនិយាយពាក្យអចំទៅហើយបើយើងបង្ខំគេអាចជួនកាលគេប្រថុយគេអត់បន្តិចនឹងអត់ធ្មត់ទៅទ្រាំតាមយើងឲ្យយើងសប្បាយធ្វើគេអណិតយើងគេយកយល់យើងប៉ុន្តែពេលខ្លះគ្នាឈឺគ្នាអត់កម្លាំងហើយបើយើងបង្ខំគេអានឹងបើនិយាយតាមច្បាប់ទៅយើងរំលោភគេខ្ញុំមិនដឹងស្រុកខ្មែរចាត់ឲ្យរំលោភអត់ទេព្រោះស្រុកខ្មែរ
ប្រុសធំជាងស្រីប៉ុន្តែខ្ញុំដឹងស្រុកគេខាងក្រៅគេយល់ថាអានឹងរំលោភប៉ុន្តែស្រុកចិនខ្ញុំអត់ដឹងដែរហើយភ្ជាប់ជាមួយនៅអត្តបទនេះខ្ញុំคลิกទៅកន្លែងមួយនេះចុចទៅកន្លែងមួយនេះទៅគេឃើញដាក់ថាអានឹងអង្គការជាអង្គការសហប្រជាជាតិបានសើរឺមើលដែរគេ UNDP ហ្នឹងគេដាក់ថា Why do some men use violence against women and how can we prevent it អានឹងមួយវាប្រមាណទំព័រទៀតខ្ញុំបានមើលក៏រចង់ជម្រាបថាគេនិយាយពីស្រុកយើងគេចាប់អារម្មណ៍អត្រង់នឹងដែរបាននេះដែរស្រុកយើងមានបញ្ហានឹងដែរជាមួយគ្នានៅក្នុងអត្តបទនឹងគេបានទៅធ្វើការសិក្សាស្រាវជ្រាវជាច្រើនកន្លែងគេបានទៅសួរស្នើសួរលោកនាយកលោករដ្ឋមន្ត្រីហងជុនរងដែលគាត់បានប្រកាសឲ្យគ្រូទាំងអស់គ្នាឲ្យណែនាំពន្យល់ឲ្យកូនសិស្សឲ្យយល់ច្បាស់អំពីបុណ្យនេះក្តីស្រឡាញ់ហ្នឹងឲ្យឈប់គិតថាបុណ្យស្រីស្រឡាញ់ហ្នឹងគឺចេញផ្កាឲ្យគេមួយដើម្បីរួមភេទជាមួយគេអាហ្នឹងគឺវាមិនគួរឲ្យស្រីស្រីយកផ្កាតែមួយឲ្យបោះបង់ចោលនូវកិត្តិយសនៃគ្រួសាររបស់យើងទេព្រោះធម្មតាស្រីខ្មែរយើងមុននឹងប្រគល់ខ្លួនឲ្យគេការប្រគល់គឺជារឿងធំមួយមិនមែនរឿងតូចតាចមិនមែនជារឿងគ្រាន់តែអារម្មណ៍លូតកញ្ជ្រូលចង្ងេងចង្អាងគ្រាន់តែឃើញផ្កាកលាបមកបាច់ហ្នឹងទេហើយមួយទៀតអារឿងមួយទៀតដែលអានេះមិនមែនលោករដ្ឋមន្ត្រីមានប្រសាសន៍នេះគឺគាត់រៀបការប្រធាននេះក៏ដាក់អារឿងក្មេងៗអាយុតិចជាង18 19ហ្នឹងដែលវាមានរំភើបជាមួយគ្នាវាជារឿងធម្មតានៅស្រុកខ្មែរវាមិនឯប្លែកទេពីព្រោះគេចាប់ផ្ដើមចម្លងពីបរទេសយល់ទៅតាមអ្វីគេយល់ទៅតាមអាហ្នឹងខ្ញុំបន្ថែមទេណាយល់ទៅតាមទូរស័ព្ទដែលគេឃើញមានតាំងពីសរសេរមានតាំងពីនិយាយរឿងក្តៅសាច់អន់ធ្វើឲ្យពួកយើងជ្រួលច្របល់ខុសពីប្រទេសគេធម្មតាជ្រួលច្របល់លើសធម្មតាដូច្នេះអស់លោកជាមេដាបេដាសូមគិតមែនទែនតើអាទេលហ្វូនដែលហៅស្មាតនៅវាស្មាតប៉ុណ្ណាការពិតអាទេលហ្វូនហ្នឹងគឺរំខានគឺដូចលោកបងកពិតក៏មានប្រសាសន៍ហ្នឹងថាអាហ្នឹងគេហៅទូរស័ព្ទហើយសូមបញ្ជាក់ម្ដងទៀតគេដាក់ថាបុណ្យអត់តែថ្ងៃអាបុណ្យថ្ងៃសង្សារគេហ្នឹងឬបុណ្យថ្ងៃស្អីគេក្តីស្រឡាញ់ហ្នឹងគេនាំគ្នាយកជាឱកាសនឹងគឺដើម្បីយកឆ្លៀតឱកាសយកភាពបរិសុទ្ធពីសង្សារបកគេហើយគេទៅបាត់ទៅជាទាំងទៅហើយឆ្នាំក្រោយគេជិញឲ្យម្នាក់ណាម្នាក់ទៀតទាំងទៅអានឹងមួយដែលគូឲ្យអណិតដែលខ្មែរយើងយកពីគេទៅហើយអ្នកដែលយកទៅមិនដឹងអ្នកណាគេអ្នកយកទៅនឹងអានឹងមួយខ្ញុំមិនដឹងបន្ទូលលឿនណាទេពួកយើងពិបាកទីនាំទៅអានឹងបនសង្សារធ្វើតាមអីចឹងទៅValentine គេបកប្រែវាពិតហើយវាស្រឡាញ់អីចឹងហើយប៉ុន្តែរឿងអីទៅបនសង្សារហើយមកទៅជាឲ្យតើខ្ញុំចង់ដឹងវាពិតនេះថាតើពួកយើងដែលបានរងគ្រោះដោយសារបនសង្សារប្រមាណអ្នកនៅក្នុងស្រុកខ្មែរខ្ញុំជឿទៅច្រើនប៉ុន្តែដែលជារឿងមួយដែលគួរឲ្យកំសត់ត្រង់យើងយល់របស់គេដែលគេធ្វើនៅខាងនេះដូចដែលខ្ញុំនឹងយកមិញទិញកលាប12ដើមឲ្យប្រពន្ធខ្ញុំចង់បង្ហាញថាខ្ញុំស្រឡាញ់គាត់ប៉ុណាហើយអមែនកលាបគឺថាកដាអាស្រាញ់ឬស្រឡាញ់ហ្នឹងឯងប៉ុន្តែគាត់ថាគេធ្វើអញ្ចឹងហើយគេទិញថ្ងៃហ្នឹងខ្ញុំបំរុងនឹងស្លមកហូបវាឆ្ងាញ់ទៀតហ្នឹងមានសាច់គូអាំងអីដុតអីចឹងទៅមានបង្គាចឹងទៅអាហ្នឹងវាស្រួលបាត់ប៉ុន្តែមិនអញ្ចឹងយើងត្រូវលឺហ្នឹងគេលឺផោះគេទៅទៀតអាហ្នឹងបានខ្ញុំគាត់ចង់និយាយថារៀនពីគេកុំឲ្យរៀនចេះជាងគ្រូដល់រៀនចេះជាងគ្រូមានបញ្ហាអនុវត្តលើសគ្រូទៅទៀតអានឹងគេហៅជ្រុលនិយមហើយក្នុងនឹងគេមាននិយាយពីអត្តបទមួយគេយកពួកអ្នកនៅគណៈបពប្រឆាំងមួយចេញមកនិយាយគាត់នឹងជាភេទស្រីហើយគាត់និយាយថាយើងយកអាវ៉ាឡែនថាយមកប្រើនៅខ្មែរដើម្បីបំពុះបំពុលលើបងប្អូនខ្មែរយើងនឹងឯងមិនអញ្ចឹងដើម្បីឆ្លៀតឱកាសអញ្ចឹងទៅប៉ុន្តែដដែលនឹងវ៉ាឡែនថាយជាគំនិតបរទេសគាត់ដាក់ថាបៀស្រាបៀក៏បរទេសដែរខ្ញុំក៏មិនច្បាស់ជាស្រាបៀជាបរទេសដែរទេខ្ញុំមិនយល់ស្របតាមគាត់ប៉ុន្តែគាត់និយាយនេះក៏សមហេតុសមផលដែរស្រាបៀជាបរទេសក៏យើងមិនដោយលក់ស្រេចតែចិត្តហើយពួកញ៉ាំស្រាបៀញ៉ាំច្រើនពេកខូចខ្លួនខូចប្រមាត់ខូចសុខភាពអញ្ចឹងទៅហើយក៏ញ៉ាំស្រាបៀហ្នឹងក៏បង្កើតជារឿងទៅរំលោភអីតទៀតអញ្ចឹងទៅវាមិនដឹងហេតុផល
ខ្ញុំមិនដឹងអាពលរដ្ឋមានបានមកបែបណាប៉ុន្តែខ្ញុំមានចំទាស់ជាមួយនឹងអ្នកដែលនៅគណៈប្រឆាំងនឹងចង់និយាយស្រាបៀមិនមែនជារឿងបរទេសទេស្រាបៀជារឿងរបស់ខ្មែរយើងដែរពីព្រោះខ្មែរយើងធ្វើស្រាបៀមកអង្គរមកអីតាំងពីឆ្នាំ70មុន70បាយ័នហ្នឹងមានលក់តាមប្រចាំនោះហ្នឹងមែនអាហ្នឹងក៏ដូចគ្នាដែរយើងយកស្រាបៀមកនិយាយវាសំហេតុសំផលដែរតែជាបរទេសបើយើងគិតវាស្រាបៀមកស្អីកូវីដមកស្អីគេបិទវ៉ៃសឺស្អីទាំងអស់ហ្នឹងវាបរទេសប៉ុន្តែស្រាបៀយើងមានយូរណាស់ហើយប្រហែលជ្រេះយើងមិនអាចបន្ទោសត្រង់ហ្នឹងបានទេនេះដែលជាព័ត៌មានដែលខ្ញុំចង់ជម្រាបជូនតទៅទៀតគេបានសម្ភាសខ្មែរយើង715នាក់អាយុពី15ទៅអាយុ24ហើយគេសម្ភាសនៅឆ្នាំ2009គេដាក់ថា2/3នៃប្រុសហ្នឹងគេដាក់គេ willing បាននេះគេនឹងធ្វើទាំងពេញចិត្តក្នុងការបង្ខំឲ្យដៃគូរបស់គេប្រគល់ខ្លួនគេមកឲ្យយើងខ្មាស់គេទេយើងគួរតែខ្មាស់គេសូមឲ្យបងប្អូនជាម៉ែឪសូមមេត្តាគិតឲ្យមែនទេ715នាក់អាយុ15ទៅ24តើពួកនឹងយល់យ៉ាងម៉េច 2/3 នៃពួកនឹងបាន 2/3 នៃពួកនឹងបាននៃតែប្រហែល500នាក់ឆ្លើយថាប្រុសឆ្លើយថាគេពេញចិត្តគេធ្វើទាំងពេញចិត្តក្នុងការបង្ខំឲ្យដៃគូរបស់គេប្រគល់ខ្លួនឲ្យគេដែលយកអានឹងទៅគិតមើលទៅបានថាដល់គេវិញគេទៅសិក្សាពីយើងឲ្យច្បាស់លាស់ទៅយើងគួរខ្មាស់គេសូមឲ្យបងប្អូនខ្មែរគិតឲ្យខ្មាស់ខ្ញុំក៏ឆ្លើយថាដែរព្រឹកមិញឃើញគេផ្សារមកអីគេបនក្តីស្រឡាញ់ផ្សារទៅឲ្យពួកម៉ាក់អីតាមគេដែរប៉ុន្តែខ្ញុំគាត់ថាផ្សារមិនហ៊ាននិយាយអីបន្ថែមបន្ថយទេឥឡូវយើងគិតមើលដូចជាលោកគ្រូអ្នកគ្រូនៅស្រុកខ្មែរបើខ្ញុំផ្សារទៅគាត់បបញ្ញាទៅគាត់ថាអីចឹងទៅអីចឹងគាត់ថា B my Valentine ក៏អរិថាដែរពីព្រោះអ្នកខ្លះអាចបកប្រែខុសបើខ្ញុំផ្ញើរូបមួយកាឡាទៅមកឲ្យដាក់ប្រាប់ B my Valentine គេអាចបកប្រែខុសថាសុំឲ្យគេទៅជាសង្សារមកខ្ញុំពួកគេបកប្រែខុសចឹងឯងហើយក្នុងចំណោមប៉ុណ្ណឹងទៀតក្នុងចំណោម715អ្នកហ្នឹងគេនិយាយថាប្រុសចំនួន375អ្នកគឺនេះជាចំនួន47%នៃចំនួនខាងលើហ្នឹងគេថាគេប្រព្រឹងគេ willing គេនឹងបង្ខំឲ្យមានការរួមភេទដោយការបង្ខំតទៅទៀតអាហ្នឹងនៅឆ្នាំ2014ហើយទៀតវាលេខវាចុះជាមុនមែនប៉ុន្តែនៅតែគួរឲ្យអាណិតខ្មែរយើងបើនិយាយមែនគួរអាណិតខ្មែរយើងក្នុង376អ្នកហ្នឹងដែលឆ្លើយជាមួយគេនេះចំនួនតិចមែនប៉ុន្តែ 47% នៃពួកហ្នឹងគេនិយាយថាគេនៅតែបំណងចង់រំលោភផ្នែកភេទទៅលើដៃគូរបស់គេឬអ្នកណាមួយដែលមកចិត្តគេអញ្ចឹងទៅធ្វើឲ្យយើងមានការព្រួយបារម្ភដែរនឹងយល់ទៅតាមការវាស្រាវជ្រាវនេះគេឃើញថារបៀបដែលប្រុសទៀមទាយកការរួមភេទពីស្ត្រីបានគឺគេនិយាយជាមួយស្ត្រីថាបើអ្នកឯងប្រកាសជាស្រឡាញ់ខ្ញុំអ្នកឯងគួរតែប្រមគេជាមួយខ្ញុំឬក៏គេនាំនាងនឹងចេញទៅឆ្ងាយពីទីក្រុងទៅឲ្យកន្លែងណាឆ្ងាយអញ្ចឹងទៅម្ល៉េះហើយនាងនឹងដូចថាមានរំភើបផងអីផងអញ្ចឹងទៅក៏បដឲ្យខ្លួនឲ្យគេឬក៏សន្យាពីមាន3មួយទៀតគេសន្យាថាបើនាងប្រមគេជាមួយខ្ញុំខ្ញុំឲ្យអីបានឲ្យកដោថ្លៃអញ្ចឹងទៅអានឹងជារបៀបដែលប្រុសទាញទៅស្រីឲ្យចូលទៅក្នុងនឹងឯងហើយគេបានរកឃើញតទៅទៀតថានៅ2000នៅខាងដើមឆ្នាំ2013នៅព្រំពេញគេបានសរសេរបិទាតើស្រីនឹងក្មេងៗវាចង់បានអីគេពីនឹងថ្ងៃ Valentine Day នឹងបានន័យថាស្រីដែលនៅ High School នឹងដែលស្រឡាញ់ណាម្នាក់នឹងគឺអាពាក្យស្រឡាញ់ចង់ធួននេះគាត់ថាចាប់អារម្មណ៍លើណាម្នាក់ហ្នឹងគឺយកក្រដាស់មួយសរសេរបត់ជារូបរាងផ្ការូបរាងផ្កាយអញ្ចឹងទៅឲ្យទៅប្រុសហ្នឹងទៅហើយនៅថ្ងៃដដែលហ្នឹងប្រុសហ្នឹងគេសុំឲ្យនាងហ្នឹងយកព្រមគេជាមួយគេ
ហើយនាងនឹងដោយសារស្រឡាញ់គេក៏យកព្រមគេជាមួយគេទៅប៉ុន្តែបានប្រហែលខែក្រោយមកគេនឹងលោកប្រុសនឹងក៏ទៅរកស្រីម្នាក់ទៀតទៅក៏ស្រឡាញ់ហើយនាងនឹងទទួលស្គាល់ថាអានឹងជាការឈឺចាប់បំផុតក្នុងជីវិតរបស់នាងឥឡូវនាងនិយាយមកដល់អ្នកស្រាវជ្រាវម្នាក់នឹងខ្មែរយើងនឹងឈ្មោះតុងណាគាត់និយាយថាពីដើមមកពួកនឹងអត់យល់មែនអត់យល់ថាតើអា Valentine Day ហ្នឹងគឺថ្ងៃដែលអីបុណ្យនេះក្តីស្រឡាញ់ហ្នឹងបាននៃតែម៉េចគេយល់ពីដើមមកគេយល់ថាជាឱកាសដែលគេឲ្យតែបានអីទីគេបានរួមភេទជាមួយគ្នាជាឱកាសដែលអ្នកបោកប្រាស់គេក៏បានអញ្ចឹងទៅប៉ុន្តែឥឡូវហ្នឹងក្មេងខ្មែរយើងហ្នឹងចាប់ផ្ដើមយល់ហើយយល់ថាពេលហ្នឹងគេមិនមែនយករឿងភេទជារឿងធំទេគាត់តែយល់តែថាអយុធជាបង្ហាញទឹកចិត្តដល់ស្រឡាញ់គ្នាសាធុខ្ញុំឃើញអញ្ចឹងខ្ញុំយល់ថាអានឹងជាដំណើរមួយល្អរបស់បងប្អូនខ្មែរយើងប៉ុន្តែខ្ញុំសង្ឃឹមថានឹងមិនមាននៅឆ្លៀតឱកាសតទៅទៀតនឹងមិនមានឱកាសតទៅទៀតតទៅទៀតក្នុងរឿងនេះជាមួយគ្នានឹងសំសោមសំណូមពរដល់មាតាបិតាជាពិសេសកូនកុំចាំបាច់ដល់7 8ដល់10អឺកូនតាពីយុ12ឆ្នាំ10ឆ្នាំអញ្ចឹងឡើងទៅពីព្រោះវាមើលឃើញរឿងច្រើនក្នុងជីវិតរបស់វាហើយនឹងកូនដែលទោះ25 26ឆ្នាំហើយនឹងក៏ដោយដែលរៀនចប់សកលក្តីមិនចប់សកលក្តីគឺកូនជំនាញឬកូនមិនជំនាញក្តីរឿងសំខាន់បំផុតយើងពន្យល់ប្រាប់អំពីតម្លៃនៃគ្រួសាររបស់យើងនិយាយប្រាប់អំពីតម្លៃនៃស្ត្រីខ្មែរយើងមិនមានតម្លៃនៅលើផ្កាកលាមួយបាច់ឬមួយដតងនឹងទេមិនមានជារឿងមួយតែម្ដាច់អារម្មណ៍តែមួយផ្លេតទេហើយអង្គុយយំស្ដាយខ្លួនមួយជីវិតអីចឹងទៅទេប៉ុន្តែខ្ញុំក៏មានចាប់អារម្មណ៍ដែរឥឡូវនឹងវាចាប់ផ្ដើមទៅដល់ថ្នាក់អ្នកខ្លះដែលមានជំនឿថារឿងភាពបរិសុទ្ធរបស់ស្ត្រីមិនជារឿងសំខាន់ប្រមាណទេពិតហើយលោកប្រុសប្រុសនៅចង់បានប៉ិនខ្លួនក៏មិនរវល់ទីទេអានឹងមួយពីមានអ្នកខ្លះរហូតគិតថាឲ្យតែបានទោះជាយ៉ាងណាក៏មានម៉ាយក៏ឲ្យតែបានដែរអានឹងមួយក៏វាធ្វើឲ្យតម្លៃរបស់យើងចាប់ផ្ដើមចុះបន្តិចណាប៉ុន្តែសូមស្នើសូមឲ្យអស់លោកដែលជាអ្នកស្ដាប់ដែលជាមេដាមេដាជាមីក្មួយមីអីក៏ដោយមីញ៉ឹងជួយមើលកូនចៅផងនៅថ្ងៃមុនថ្ងៃអីស្អីក្តីស្នេហាក្តីស្រឡាញ់នឹងក្តីក្រោយក្តីក្រោយប្រយ័ត្នអីមែនទែនប្រយ័ត្នជាទូទៅដូចខ្ញុំបានឃើញគេដាក់លើ Facebook ក្តីស្រឡាញ់វាមានតែថ្ងៃនេះក្តីស្រឡាញ់គឺមានរាល់ថ្ងៃសូមឲ្យចាំថាពាក្យហៅព្រាននារីនឹងគឺការពិតអ្នកអស់នឹងមិនមានបំណងជាគំនិតអាក្រក់ជាព្រាននារីប៉ុន្តែថាវាមានអញ្ចឹងអាចមានកើតឡើងនៅពេលណាក៏បានដែរណាអានឹងមួយខ្ញុំបានទើបស្ដាប់ផុសបងក៏ពិតគាត់និយាយអំពីថាប្រុសចាញ់នឹងចាក់ខោចាញ់នឹងភ្នែកសរិស័យចាញ់នឹងជាខ្ញុំក៏ចាប់អារម្មណ៍ដែរសូមបកស្រាយពីយោបល់របស់ខ្ញុំបន្តិចខ្ញុំយល់ព្រមត្រង់នឹងច្បាស់ណាស់ប្រុសចាញ់នឹងរូបសម្ផស្សព្រោះភ្នែកឃើញធ្វើឲ្យចិត្តមានបំណងអីមួយចឹងតើហើយស្រីគឺចាញ់ត្រង់សម្ដីគេមកគេសន្យាគេស្បាត់គេស្បែកអញ្ចឹងនឹងទៅជឿតាមគេទៅប៉ុន្តែទាំងពីរនឹងតាក់ទងរឿងស្អីគេគិតមើលមែនទេប្រុសចាញ់នឹងសម្រស់ព្រោះភ្នែកឃើញសម្រស់ទៅគឺថាអស់ហើយឲ្យអីក៏ឲ្យដែរហើយមិនមានតែគេដែរតែគឺថាអ្នកណាស្ទើររឿងណាក្នុងចំណុចមួយនៃជីវិតរបស់គេអញ្ចឹងឯងហើយស្រីវិញគឺថាពីគេនិយាយផ្អែមពីរស់មកជឿតាមគេរហូតដល់បងក៏ពិតក៏លើកទៅដាក់ចំណុចថាពួកស្រីមួយចំនួនជឿទៅខាងឆ្វេងនិយមក៏ដោយសារតែជឿស្នាអញ្ចឹងដែរអានឹងខ្ញុំមិនទាន់ហ៊ាននិយាយពីព្រោះអានឹងតាក់ទងរឿងនយោបាយប៉ុន្តែខ្ញុំចង់បកស្រាយអំពីរឿងហេតុអ្វីបានជាប្រុសគាត់ឃើញស្រស់ហើយគាត់ឈួលច្បល់តាមអញ្ចឹងហើយស្រីគាត់ឮគេសន្យាប្រុសគេនិយាយបងស្រឡាញ់អូនហ្នឹងអានឹងវាមានកន្លែងខ្លះគូភាសាមើលដែរមួយនិយាយពីស្រីវិញយើងដែរឮពាក្យគេស្រឡាញ់បងស្រឡាញ់អូនប្រមាណដងក្នុងជីវិតរបស់យើងមិនសូវឮទេឮតែម្ដងគឺជ្រួលច្បាល់គឺភ័យគឺមុខកំហមអញ្ចឹងទៅនឹងធ្វើឲ្យគេប្រុសគេនិយាយមួយម៉ាត់យើងគេដឹងគេមានព្រៀបលើយើងបាទ
អានឹងខ្វះអីគេហៅការពិសោធន៍ប៉ិនមិនមែនចង់ឲ្យនាងនាងទៅពិសោធន៍ជាមួយប្រុសប្រុសថាគឺឲ្យថាស្រឡាញ់ខ្ញុំបញ្ញឹកញាប់ទេខ្ញុំសង្ឃឹមនៅលើ Facebook ឥឡូវជួយដែរខ្ញុំឃើញស្រីស្រីដាក់រូបចេញមកដាក់រូបគេចេញមកឲ្យប្រុសប្រុសគេដាក់អូ cute អូស្អាតណាស់ជាមួយជាមួយហើយស្អាតនឹងសេខុសទៀតអស់លោកស្អាតនេះក៏អត់សេជាខ្មែរគេសេស្អាត S A R T អឺខ្ញុំស្ដាយដែរដែលពួកយើងនាំនេះផ្ដាស់នាំសរសេរពាក្យខ្មែរជាអង់គ្លេសចឹងទៅស្អាតហ្នឹងទៅโอเคដល់អញ្ចឹងទៅធ្លាប់នាងឃើញអញ្ចឹងក៏អរគុណអរគុណអញ្ចឹងដល់ខ្ញុំសង្ឃឹមថាអាត្រង់ហ្នឹងចំណុចមួយហ្នឹងជួយជួយយ៉ាងម៉េចជួយត្រង់ថាបើនាងនឹងធ្វើគញាស្អាតតទៅទៀតក៏មិនរំភើបប្រមាណដែរអាហ្នឹងការពិសោធន៍ដល់ប្រុសប្រុសវិញអឺខ្ញុំមើលទៅម្ដងមានស្អីបានជួយដែរព្រោះភ្នែកគាត់ក៏មើលអញ្ចឹងប៉ុន្តែទាំងពីរនាក់ទាំងប្រុសទាំងស្រីដែលប្រុសជឿឃើញម្នាក់ទៅគឺមានអារម្មណ៍មិនក៏ឈួតអីវិញវាន់ហ្នឹងទៅគឺដោយសាររូបសម្បត្តិរបស់គេដោយសារភ្នែករបស់គាត់ខ្សោយហើយនឹងអឺស្រីស្រីដែលជឿគេងាយហ្នឹងដោយសារតិចទាំងពីរហ្នឹងមានអានេះមួយគឺឈប់ហើយទី1នៅក្មេងពេកទី2រៀនតែបានដិតដល់ហើយបើរៀននឹងទៀតមិនមានបកកែតកណិតបកកែពជាហ្នឹងប៉ុណ្ណឹងហ្នឹងអានតែបានច្រើនកាលណានេះអានតែបានច្រើនអ្នកនឹងយល់ថាពាក្យសម្ដីកលាច់ពេលណាក៏បានដែរចាំមេដែលគនីថាខ្ញុំមិនយល់តាមពាក្យសម្ដីតែខ្ញុំចាំមើលទង្វើអ្នកឯងដូចខ្ញុំបានជំរាបអញ្ចឹងថាមាននាងមួយគេសម្ភាសការពីឆ្នាំ2015ហ្នឹងក៏ការស្រាវជ្រាវនេះគេថានាងនឹងគេមកសន្យាថាគេនឹងឲ្យចេះឲ្យចេះអញ្ចឹងទៅហើយក៏ព្រមគេជាមួយគេទៅកាលបានប្រហែលខែទីគេមានស្រីមួយទៀតហើយនាងនឹងឈឺចាប់យ៉ាងខ្លាំងត្រង់ហ្នឹងដែលខ្ញុំចង់លើកមកជំរាបជូនបងប្អូនថាបើសិនជាពួកយើងទោះជាប្រុសក្តីស្រីក្តីបើសិនជាពួកយើងរៀនឲ្យបានដល់សម្ផស្សទាំងអស់នឹងមិនទាញអារម្មណ៍យើងប្រមាណទេយើងចាប់ផ្ដើមមើលឃើញសម្ផស្សមិនជារឿងសំខាន់ចាប់ផ្ដើមឮសម្ដីដល់ពីរោះទាំងអស់នឹងមិនជារឿងសំខាន់សំខាន់បំផុតគឺទង្វើរបស់អ្នកនរងឯងវាទៅដល់ថាអាមគ្គយេមុខមគ្គយេបបណ្ណាឃ្យូតបបណ្ណាមិនសំខាន់តើអ្នកនងឯងមានទឹកចិត្តយ៉ាងម៉េចអ្នកនងឯងមានតម្លៃស្អីក្នុងខ្លួនឯងជាតម្លៃមិនមានតែសម្បកមានតែអ្នកមិនរៀនឲ្យបានដដល់ទីមើលឃើញតែសម្បកបើអ្នករៀនឲ្យបានដដល់អ្នកយល់ឲ្យច្បាស់អានឲ្យច្រើនជាពិសេសអានឲ្យច្រើនអ្នកនឹងមើលទៅឃើញថាសម្ដីពីរោះទាំងអស់ហ្នឹងអត់បានការអីទេសំខាន់បំផុតអ្នកនងឯងជាយើងថាធ្នមយើងហើយអាធ្នមក៏យំបានដែរព្រោះជួនកាលគេមិនតាន់បានយើងគេធ្នមអញ្ចឹងដល់តែបានយើងជ្រះជាជាយើងស្អីចិត្តមើលទាំងអស់ហ្នឹងគឺយល់ទៅតាមការប្រសពក្នុងជីវិតរបស់យើងមិនមានការប្រសពចង់និយាយថាឲ្យមានសង្សារ3 4ជប់ចាញ់មកគេទេអត់និយាយអញ្ចឹងនិយាយចង់ថាមានការប្រសពគឺរៀនឲ្យបានច្បាស់លាស់អានសៀវភៅឲ្យច្បាស់និងយល់ថាដំណើរហ្នឹងល្អឬមិនល្អខ្ញុំអឺសូមនំពោឲ្យមេដាបេដាបន្ទាប់ពីបានស្ដាប់ទាំងអស់នេះសូមគិតឲ្យមែនទែននៅពេលជិតចូលអឺដល់ខែ12ឆ្នាំក្រោយទៀតគឺម្ដុំអាស្អីគេទីវាក្តីស្រឡាញ់ហ្នឹងសូមឲ្យមេត្តាប្រយ័ត្ននិយាយជាមួយកូនឲ្យច្បាស់ច្បាស់លាស់និយាយជាមួយកូនបើកូនស្រីនិយាយកុំបណ្ដោយទៅតាមតិចអានឹងគឺសំណូមពរបងក៏ប៉ិតខ្ញុំគឺជឿចឹងដែរហើយនឹងលោកប្រុសក៏មើលតាមភ្នែកពីព្រោះយើងឃើញតែរូបស្អាតប៉ុណ្ណឹងមិនមែនជាតម្លៃមួយដែលយើងចង់ទៅជាដៃគូប្រចាំជីវិតរបស់យើងទេក៏មិនខុសគ្នាអ្វីនឹងដូចយើងថាអសម្បកខាងក្រៅមិនរឿងសំខាន់ទេរឿងសំខាន់ខាងក្នុងសំខាន់សំបំផុតគឺចិត្តខ្ញុំសូមបញ្ចប់តែត្រឹមនេះហើយខ្ញុំសូមជូនពរដល់ប្រិយមិត្តអ្នកស្ដាប់នាទីអប់រំនៃកម្មវិធីការពិតមតិខ្លាំងសូមឲ្យបានជួបតែសុខហើយសប្បាយផងសូមជំងឺកូវីដកុំមកចិត្តបងប្អូនទាំងអស់បងប្អូនខ្មែរទាំងអស់សូមអរគុណសូមជម្រាបលា